រឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់រឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ជាប្រភេទស្នាដៃអក្សរសិល្ប៍ទំនើបស្ថិតក្នុងចលនាខេមរៈនិយមរឿងនេះត្រូវបាននិពន្ធឡើងនៅឆ្នាំ1960-1961ដោយអ្នកនិពន្ធសួនសុរិនរឿងនេះបានឆ្លុះបញ្ចាំងពីតថភាពនៃសង្គមខ្មែរនាសម័យអាណានិគមនិយមបារាំងដែលបានបែងចែកជាវគ្គចំនួន19វគ្គហើយរឿងនេះត្រូវបានក្រសួងអប់រំបញ្ចូលទៅក្នុងកម្មវិធីសិក្សាថ្នាក់ទី12ចាប់តាំងពីឆ្នាំ1993-1994មកម្លេះជាបន្តសូមរីករាយស្ដាប់រឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ជាបន្តទៀតវគ្គទី11ប្រពន្ធស្លាប់ព្រោះគ្មានទីពឹងពេលរំលងអាត្រៀតប្រហែលជាម៉ោង2កន្លះហើយនាងសយឈឺពោះខ្លាំងឡើងខ្លាំងឡើងទាល់តែនាងទ្រាំទ្រមិនបាននាងនឹកថាវាដល់ពេលដែលនាងត្រូវសម្រាលកូនជាប្រកបនាងខំយកដៃអង្រួនដាស់ប្តីថ្នមថ្នមឲ្យក្រោកឡើងអូយបងខ្ញុំឈឺពោះណាស់នាងសយប្រាប់ប្តីបើសិនយ៉ាងនេះមើលទៅប្រហែលជាដាច់ខ្យល់ស្លាប់មិនខានទេបងខ្ញុំទើបតែដឹងពេលនេះថាម្ដាយខ្ញុំគាត់ឈឺចាប់ដូចរូបខ្ញុំអញ្ចឹងដែរអូយមិនក៏ឈឺម្ល៉េះបងសំភ្ញាក់ពីដេកស្រមេងស្រមើងឡើងហើយខំត្រកងអោបប្រពន្ធថ្នមថ្នមខំអត់បន្តិចទៅអូនសំលួងលោមប្រពន្ធចាំបងទៅហៅសានឲ្យថាក់ស៊ីក្លូជូនយើងទៅពេទ្យអូននាងសយក្រវីក្បាលទេបងមើលទៅដូចជាទៅពេទ្យមិនបានទេខ្ញុំឈឺខ្លាំងណាស់ទម្រាំជិះស៊ីក្លូដល់ពេទ្យមើលទៅប្រហែលជាដាច់ខ្យល់ស្លាប់ហើយបើអញ្ចឹងយើងគិតធ្វើម៉េចទៅសំបងទៅអញ្ជើញគ្រូពេទ្យនារីឲ្យលោកជួយស្រោចស្រង់ជីវិតខ្ញុំផងបើអញ្ចឹងអូនទ្រាំបន្តិចសិនណាបងនឹងទៅអញ្ជើញលោកហើយសំក៏ប្រញាប់ប្រញាល់ធាក់ត្រីចក្រយានចេញពីកូនខ្ទមទៅលុះបានទៅដល់ផ្ទះថ្មធំៗដែលនៅជាប់នឹងវិថីធំសំបានបងអង្គត្រីចក្រយានរកមើលអសរសំបញ្ឈប់ត្រីចក្រយាននៅត្រង់មាត់ទ្វាររបងនៃផ្ទះមួយគ្រូពេទ្យនរាជាគ្រូពេទ្យម្នាក់ដែលមានឈ្មោះបោះសំឡេងក្នុងការព្យាបាលរោគសំយកដៃចុចកណ្ដឹងអគិសនីសំឈររងចាំដល់ការរសាប់រសល់មួយសន្ទុះក៏មនុស្សដើរចេញមកបើកទ្វារហើយស្រែកសួរថាអ្នកណានឹងសំឆ្លើយឡើងភ្លាមខ្ញុំបាទមកសុំអញ្ជើញលោកគ្រូពេទ្យទៅមើលប្រពន្ធខ្ញុំបាទសម្រាលកូនទ្វារបានបើកចេញពីកន្លឹះយ៉ាងយឺតយឺតអ្នកដែលមកបើកទ្វារនោះគឺជាអ្នកបម្រើរបស់លោកគ្រូពេទ្យនរាបុរសនេះខំសម្លឹងមើលមុខសំស្ទើរមិនដាក់ភ្នែកពន្លឺអគិសនី35ទៀនដែលនៅខាងលើខ្លោងទ្វារ
បានធ្វើឲ្យអ្នកបម្រើលោកគ្រូពេទ្យស្គាល់មុខថាជាសំកម្មករត្រីចក្រយានដែលជួលខ្ទមគេនៅជ្រៅទៅក្នុងច្រកខាងក្រោមអ្នកបម្រើនេះសម្លឹងមើលមុខសំដោយការយល់ចិត្តយល់ថ្លើមនិងអាណិតអាសូរមើលទៅដូចជាគ្មានសង្ឃឹមទេបងអ្នកបម្រើនោះនិយាយនឹងសំបើខ្ញុំចូលទៅដាស់លោកលោកមុខជាខឹងនឹងខ្ញុំមិនខានមើលទៅដូចជាគ្មានសង្ឃឹមថាលោកនឹងអញ្ជើញទៅមើលទេហើយយកអញ្ចឹងផងដូចជាមិនងាយទេក្រែងតែអ្នកជំងឺនោះជាអ្នកធំឬអ្នកមានខ្ញុំក៏មិនហ៊ានថាដែរក្រែងលោលោកអញ្ជើញទៅសំដកដង្ហើមវែងវែងលើកដៃសំពះអ្នកបម្រើលោកគ្រូពេទ្យនរីដោយសេចក្តីគោរពហើយក៏និយាយអង្វរក៏ដោយពាក្យគួរឲ្យអាណិតអាសូរសូមមេត្តាប្រថុយចូលទៅដាស់លោកសាកមើលក្រែងលោលោកព្រមអញ្ជើញទៅសូមអាណិតតែខ្ញុំទៅចុះអ្នកបម្រើលោកគ្រូពេទ្យស្ងៀមមួយស្របក់ទើបនិយាយតទៅទៀតតែណហើយចុះបងយើងសុទ្ធតែជាអ្នកក្រដូចគ្នាខ្ញុំប្រថុយចូលទៅដាស់លោកសាកមើលទៅចុះមកបងចូលមកខាងក្នុងមកបងត្រូវនិយាយអង្វរកលោកឲ្យមែនតែនណាក្រែងលោលោកអាណិតលោកទៅមើលឲ្យសំដើរតាមអ្នកបម្រើលោកគ្រូពេទ្យនរីចូលទៅក្នុងបរិវេណនៃផ្ទះហើយឈររងចាំនៅត្រង់មាត់ជណ្ដើរអ្នកបម្រើលោកគ្រូពេទ្យឡើងទៅលើផ្ទះមួយសន្ទុះភ្លើងអគ្គិសនីក៏មានពន្លឺភ្លឺចែងចាចឡើងនៅត្រង់យ៉រមុខផ្ទះសភាពបរោះរូបរាងធាត់ធំឋិតនៅក្នុងមជ្ឈមអវ័យស្លៀកពាក់ខោអាវនៅផ្ទះបានដើរចេញមកពីបន្ទប់កណ្ដាលបរោះនេះគឺគ្រូពេទ្យនរាគ្រូពេទ្យដែលមានឈ្មោះល្បីល្បាញម្នាក់នៅក្នុងព្រះរាជធានីពេលនោះអ្នកបម្រើក្រនតែដាស់លោកគ្រូពេទ្យឡើងហើយជម្រាបលោកថាមានមនុស្សអញ្ជើញលោកឲ្យទៅមើលប្រពន្ធសម្រាលកូនគ្រូពេទ្យយល់ខុសនឹកស្មានថាជាអ្នកចិត្តខាងក៏ប្រញាប់ប្រញាល់ចេញពីបន្ទប់ដេកដើរចុះមករកដើម្បីសាកសួរមើលអាការៈរោគជាមុនសិនតែលូក្រឡេកមើលទៅឃើញសំទឹកមុខរបស់លោកគ្រូពេទ្យនរាក៏ប្រែទៅជាក្រញៅដែលជាការសម្ដែងនៅអាការៈមិនពេញចិត្តភ្លាមសំដើរចូលទៅលុតជង្គង់លើកដៃសំពះលោកគ្រូពេទ្យនរានៅក្បែរកម្មជណ្ដើរសូមប្រដិជ្ជគុណមេត្តាអាណិតអាសូរសត្វទីតលក្រម្ដងទៅចុះទៀនប្រុសប្រពន្ធខ្ញុំបានកំពុងឈឺពោះសម្រាលកូនខ្ញុំបានមកសូមអញ្ជើញប្រដិជ្ជគុណទៅមើលទៀនប្រុសលោកគ្រូពេទ្យនរាជញ្ជក់មាត់ហើយជ្រួញចិញ្ចើមមិនព្រមនិយាយអ្វីនឹងសំក្រៅពីគ្រាន់តែសម្លឹងមើលដោយក្រសែភ្នែកដែលសម្ដែងនឹងការរង្គៀសចិត្តហើយបែររកទេសនាដាក់អ្នកបម្រើរបស់លោកអាសួរអាឯងអីក៏ចេះម្លេះហ៊ានទៅដាស់អញទាំងស្មាននេះដែលអញកំពុងតែដេកលក់ស្រួលអញស្មានតែខាងពេទ្យធំគេមកតាមអញទេតើបើដឹងថាអញ្ចឹងអញមិនចុះមកទេយីអាសួរអាឯងនេះចំជាភ្លើមែនសំអោនក្បាលចុះលើកដៃឡើងសំពះលោកគ្រូពេទ្យនរាម្ដងទៀតហើយក៏អង្វរកដោយសំឡេងញ័រញ័រម្ដងទៀតបើប្រតិជនមិនមេត្តាជួយសង្គ្រោះផងទេនោះមើលទៅប្រពន្ធរបស់ខ្ញុំបាទមុខជាមានអន្តរាយដល់អាយុជីវិតពីការសម្រាលកូននេះជាមិនខានទេទៀនប្រុសទេលោកគ្រូពេទ្យនរាឆ្លើយឡើងទាំងមួម៉ៅខ្ញុំគ្មាននីតិអីត្រូវទៅទទួលខុសត្រូវក្នុងការស្លាប់របស់ប្រពន្ធរបស់ឯងទេសូមអញ្ជើញទៅវិញចុះ
សូមព្រះតេជគុណមេត្តាយកតែបុណ្យទៅចោះទានប្រងកុំយកបុណ្យបាបមកនិយាយនឹងខ្ញុំខ្ញុំមិនត្រូវការបុណ្យអញ្ចឹងទេសូមយកទៅពេទ្យធំទៅបើយកខ្ញុំទៅមើលតើតែគិតលុយឲ្យខ្ញុំបាត់តិចហ្នឹងក៏1000រៀលដែរខ្ញុំខំរៀនសូត្រមកអស់ប្រាក់មិនតិចទេអ្នកឯងមានដែលជួយប្រាក់ឲ្យខ្ញុំរៀនសូត្រឯណាចេះតែឲ្យខ្ញុំអាណិតអាណិតទៅមើលទៅយ៉ាងម៉េចបានទៅទៅវិញចុះហើយដាក់យកទៅពេទ្យធំទៅនិយាយចប់ហើយលោកគ្រូពេទ្យនរាក៏ឡើងទៅលើផ្ទះវិញសំខាំថ្មិញគ្រឺចង់តែស្រែកអាក្រោះថាអ្នកក្រមិនខុសអ្វីពីសត្វដេរឆានប៉ុន្តែសំនឹកដល់ប្រពន្ធដែលកំពុងដេកឈឺបើនឹងស្រែកទៅក្រែងមានរឿងរ៉ាវសំដើរចេញយ៉ាងរស់រន់ពីអនាខេតនៃផ្ទះរបស់គ្រូពេទ្យនរាសំធាក់ត្រីចក្រយានត្រឡប់ទៅកូនខ្ទមវិញដោយសេចក្តីអស់សង្ឃឹមតែមុនពេលដល់ខ្ទមនោះបន្តិចសំបានឮសំឡេងធ្ងររបស់នាងសយដោយសេចក្តីឈឺចាប់ក្នុងការឈឺពោះសម្រាលកូនព្រោះវាចេះតែឈឺធ្វើឡើងធ្វើឡើងជាលំដាប់សំបានបញ្ឈប់ត្រីចក្រយាននៅពីមុខកូនខ្ទមដោយសារពន្លឺភ្លើងចង្កៀងដែលព្យួរនៅជញ្ជាំងសំបានក្រឡេកមើលទៅឃើញសានដែលជាមិត្តភក្តិកម្មករនៅផ្ទះជិតខាងកំពុងអង្គុយចាំមើលនាងសយដោយទឹកមុខក្រៀមក្រំសំនឹកអាណិតប្រពន្ធខ្លោចចិត្តហើយក៏ស្ទុះចូលទៅអង្គុយជិតនាងលុះនាងសយបើកភ្នែកមើលទៅឃើញប្តីនាងដូចជាមានកម្លាំងចិត្តក្រន់បើឡើងបន្តិចអូយនាងស្រែកឡើងដោយការឈឺចាប់មិនទៅគ្រូពេទ្យអញ្ជើញមកទេបងសំយកដៃរួញអង្អែលក្បាលថ្នមថ្នមអូនអើយបងដូចជាទាល់ប្រាជ្ញហើយសំនិយាយប្រាប់ប្រពន្ធគ្រូពេទ្យគេមិនព្រមមកទេគេថាបើឲ្យគេ1000ទើបគេមកគ្រូពេទ្យអីបូជាប្រាក់ដូចជាព្រះអញ្ចឹងនិយាយចប់សំបែរមុខទៅខាងសានសានឯងអាណិតកុំអាលត្រឡប់ទៅផ្ទះណាគ្នាគ្មានអ្នកណាក្រៅពីឯងទេអាណិតនៅជួយគ្នាផងមិនអីទេសំសានងក់ក្បាលទទួលហើយឆ្លើយឡើងគ្នានឹងទៅជួយមើលឯងទាល់តែប្រពន្ធឯងបានសម្រាលកូនរួចមិនអីទេយើងជួយគ្នាម្នាក់មួយដៃមួយជើងទៅទឹកភ្នែកបានស្រក់ចុះចាក់ត្របកភ្នែកទាំងគូរបស់សំហើយទឹកភ្នែកគ្រប់គ្រប់ដំណក់នោះវាស្រក់ចុះព្រោះការអាណិតនឹងតូចចិត្តក្នុងខណៈនោះយាយចាស់ម្នាក់មានរូបរាងស្គមខ្នងកោងដែលជាអ្នកចិត្តខាងសំដែរក៏បានដើរចូលមកដល់មាត់ទ្វារខ្ទមយាយចាស់ជូរីនេះឈ្មោះប៉ោងគាត់អាស្រ័យនៅជាមួយនឹងក្មួយប្រុសរបស់គាត់ម្នាក់ដែលធ្វើការជាកម្មករលីសែងនៅកំពង់ផែសំនឹងសានបែរមុខមកមើលយាយប៉ោងអើយាយឬសំស្រែកអញ្ជើញចូលមកលោកយាយយាយប៉ោងដើរចូលទៅក្នុងផ្ទះហើយអង្គុយចិត្តនាងសយដែលកំពុងដេកធ្ងរមិនទៅហើយចៅយាយប៉ោងសួរមិនក៏មិនដឹកយកទៅពេទ្យទៅសយថាជីស៊ីក្លូមិនបានសំឆ្លៃឡើងព្រោះឈឺពោះខ្លាំងណាស់ពេទ្យក៏នៅឆ្ងាយក្រែងទៅមិនទាន់អើណោយាយប៉ោងនិយាយឡើងបើអញ្ចឹងធ្វើយ៉ាងម៉េចទៅយាយក៏មិនសូវប៉ិនប្រសប់ក្នុងរឿងនេះដែរតែក៏ល្មមជួយឯងបានខ្លះៗដែរក្រែងឯងទៅអញ្ជើញគ្រូពេទ្យមកមើលមិនមែនឬបាទយាយ
សំឆ្លើយឡើងទាំងតូចចិត្តតែគេមិនព្រមមកមើលទេគេថាយ៉ាងតិចណាស់ក៏គេយក1000រៀលដែរយាយប៉ោងនិយាយឡើងយើងរកព្រឹកស៊ីល្ងាចអញ្ចឹងទៅរកប្រាក់ឯណា1000មកឲ្យគេបាននោះសំមើលទៅសោយប្រហែលជាសម្រាលកូនឥឡូវហ្នឹងហើយឯងត្រូវបង្កាត់ភ្លើងដាំទឹកទុកឲ្យហើយទៅយាយនឹងជួយឯងចំពោះការដែលយាយអាចជួយបានធ្វើម៉េចសំកើតមកជាអ្នកក្រវាត្រូវតែពិបាកអញ្ចឹងហើយយាយសំបែរមុខនិយាយនឹងយាយប៉ោងគ្រូពេទ្យត្រូវបំពេញខ្លួនដើម្បីជាប្រយោជន៍ដល់បងប្អូនមនុស្សដោយមិនរើសមុខថាជាអ្នកមានអ្នកក្រឬជាតិណាសាសនាឡើយតែឥឡូវខ្ញុំដឹងហើយថាមានគ្រូពេទ្យខ្លះបូជាប្រាក់ដូចជាព្រះហើយមានគ្រូពេទ្យតិចណាស់ដែលជាគ្រូពេទ្យបំពេញខ្លួនដើម្បីជាប្រយោជន៍ដល់បងប្អូនមនុស្សទាំងឡាយបាទខ្ញុំបាទសូមនិទានស្លេះរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ត្រឹមតែប៉ុណ្ណេះសិនសូមប្រិយមិត្តអ្នកស្ដាប់បន្តរងចាំស្ដាប់វគ្គបន្តទៀត។